ចៅបន្លំខុសនឹងច្បាប់ខុសនេះនីតិវិធីច្បាប់អ្វីដែលអគ្គមហាសនាបតីមេចៅភ្នាក់ងារហ៊ុនសែនតែធ្វើហ្នឹងតើយើងសុំសួរថាធ្វើត្រឹមត្រូវទេអ្វីដែលទៅទិញឈ្មោះបើគេទិញវិញតើអគ្គមហាសនាបតីមេចៅភ្នាក់ងារគិតយ៉ាងម៉េចមិនគេហៅថាលទ្ធិវិជាធិបតេយ្យគឺត្រូវបញ្យលវិជាបុរដ្ឋឲ្យយល់អ្វីដែលហៅថាលទ្ធិវិជាធិបតេយ្យនឹងការបោះឆ្នោតស្របទៅតាមច្បាប់អន្តរជាតិដូចជាអ្វីដែលយើងធ្វើយើងបានចូល
ອັນປີໄດ້ຫາຕາພິບບັນລົມບັນລົມທີ 5 ច្បាស់ណាស់ហើយអគ្គមហាសេនាបតីមេចៅនិកតូហ៊ុនសែនឯងគុំឲ្យយោទស្សនៈមួយមកបកស្រាយថាខ្លួនឯងហ្នឹងជាមនុស្សបរិសុទ្ធក្រុមកម្ពុជាក្បត់ជាតិ 3 សាច់បនបនក្រពើបំរើតែយួនសម្លាប់ទៅជាតិខ្មែរគុំឲ្យយោទស្សនៈថាខ្លួនឯងស្អាតស្អំនេះតែខ្ញុំចង់បញ្ជាក់ប្រាប់ឲ្យបានច្បាស់លាស់ចេញពីអ៊ីគុំសេងអាហ្នឹងយើងចង់និយាយដើម្បីវិញ្ញាណឲ្យបានច្បាស់លាស់អាហ្នឹងខ្ញុំនិយាយពីរឿងគេហៅថាចៅបន្
ហើយបន្តមកទៀតឥឡូវអគ្គមហាសេនាបតីមេចៅនីតូហ៊ុនសែនឯងដឹងច្បាស់ណាដឹងច្បាស់ថាចាញ់គេរួចទៅហើយពីព្រោះប្រជាពលរដ្ឋបានមើលឃើញរដ្ឋសកម្មភាពអ្វីក៏ដោយដែលប្រជាពលរដ្ឋបានមើលឃើញច្បាស់ណាបានមើលឃើញថាសក្តានុពលប្រជាជនគឺជាក្រុមបំរើយួនសម្រាប់ខ្មែរដែលបង្ហាញកាត់ទឹកដីបញ្ជូនពួកយួនចូលមកឲ្យនៅពេញពេញប្រទេសណាកន្លែងណាសិទ្ធិយួនទាំងអស់ហើយរឿងរវាងខ្មែរនិងយួនអត់មានដែលទៅតវ៉ា
ទស្សនៈមួយទៀតឲ្យមកបំផុសមតិជាតិអានឹងក៏ឯកគឹមសេងចង់បញ្ជាក់បង្ហាញឲ្យបានច្បាស់លាស់ហើយ